Master នឹងលើកឡើងប្រធានបទរបស់យើងនេះគឺពាក់ព័ន្ធជាមួយពេលវេលានៃហុងស៊ុយ Time is important. Everything changes with time. Tea changes with time, and also people change with time. ពេលវេលាពិតជាសារៈសំខាន់រឿងភាគច្រើនគឺផ្លាស់ប្ដូរទៅតាមពេលវេលាសូម្បីតែជីវិតមនុស្សរបស់ពួកយើងនេះក៏វាផ្លាស់ប្ដូរទៅតាមពេលវេលាដូចគ្នាដែរ And we have two systems, two methods. The first one is called in Chinese San Yuan, and the second one is called Suan Gong Da Gua. System នៃពេលវេលាហ្នឹងគឺចែកចេញជាពីរធំៗនៅក្នុងការរៀបចំហុងស៊ុយទី1គេហៅថា San Yuan និងទី2គេហៅថា Shin Kong Da Gua. The flying stars coming from the 8 direction around the house. បើយើងនិយាយអំពីតារាសាស្ត្របែរទៅលើទិសទាំង8 Both systems cover a complete period, a complete cycle of 180 years. ប្រព័ន្ធពេលវេលាទាំងពីរហ្នឹងសុទ្ធតែមានការផ្លាស់ប្ដូរជារៀងរាល់180ឆ្នាំម្ដង More than 70% of the Feng Shui influence, and that includes the flying star, relate to outside the external environment. ការរៀបចំហុងស៊ុយសំខាន់បំផុតរហូតដល់ 70% ឯណោះគឺជាការរៀបចំផ្នែកខាងក្រៅของមុនហើយក្នុងចំណោម 70% ហ្នឹងក៏បូកបញ្ចូលទាំង flying star ឬហៅថាតារាសាស្ត្រនេះផងដែរ To remember about the time influences. Big is more powerful. So focus first on the big things like the period of 20 years. The power of Feng Shui ឧបត្ថម្ភដោយ Wu Chi Tao អភិវឌ្ឍ អនុញ្ញាតគ្រប់នឹងជម្រាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីចាសស្វាគមន៍អស់លោកអ្នកមកកាន់កម្មវិធី The Power of Feng Shui ចាហើយនៅក្នុងសប្តាហ៍នេះដែរតែអស់លោកអ្នកតែងតែជួបវត្តមាននេះខ្ញុំសុធារានៅក្នុងកម្មវិធីយ៉ាងណាមិញក៏ជួបវត្តមានរបស់លោកពិសិដ្ឋចាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីរបស់យើងអ្វីដែលពិសេសសម្រាប់អស់លោកអ្នកតែងតែជួបជាមួយនឹង Master Han ចា Master Han គឺជាចាគ្រូជំនាញផ្នែកហុងស៊ុយនឹងចូលបកស្រាយក៏ដូចជាការរៀបរាប់ដ៏លម្អិតប្រព័ន្ធជាមួយនឹងក្បួនហុងស៊ុយចាសុខទុក្ខយ៉ាងណាដែរ Master ជំរាបសួរ Good evening. I'm happy to be here. How are you doing? I'm good. Yes, thank you. ចាលោកពិសិដ្ឋយ៉ាងណាដែរ បាទសុខទុក្ខជាធម្មតាទេ ចាសម្រាប់រាត្រីនេះឃើញថាទឹកមុខស្រាប់របស់មែនតែនចាសម្រាប់ Master ក៏ដូចជាលោកពិសិដ្ឋទស្សនិកជនសម្រាប់រាត្រីនេះចាគឺប្រធានបទពិតជាក្តៅកគុកទៀតហើយចាគឺ Master នឹងលើកឡើងប្រធានបទរបស់យើងនេះគឺពាក់ព័ន្ធជាមួយនឹងពេលវេលានៃហុងស៊ុយចាហើយពេលវេលានៃហុងស៊ុយពិតជាមានសារៈសំខាន់នៅក្នុងក្បួនហុងស៊ុយរបស់យើងចាដោយសារតែធម្មពលចានៃទីកន្លែងមួយដែលយើងចេះសម្របខ្លួនទៅតាមវាចាអញ្ចឹងសូមឲ្យ Master លើកឡើងហើយដូចជារៀបរាប់ក៏បញ្យល់ទៅទស្សនិកជនចា Yes, time is important. You know, everything changes with time. Tea changes with time, and also people change with time. បាទទូរទស្សនិកជនជាទីគោរពនៅក្នុងសប្តាហ៍នេះយើងឈានទៅដល់ប្រធានបទថ្មីមួយទៀតហើយដែលតកតងជាមួយនឹងហុងស៊ុយនៃពេលវេលាបាទ Master Han ក៏បានលើកឡើងថាពេលវេលាពិតជាសារៈសំខាន់ខ្លាំងណាស់ដោយសារតែរឿងភាគច្រើនគឺផ្លាស់ប្ដូរទៅតាមពេលវេលាសូម្បីតែធម្មពលជីដែលយើងដឹងកាលពីសប្តាហ៍មុនរួចមកហើយក៏មានការផ្លាស់ប្ដូរទៅតាមពេលវេលាដែរសូម្បីតែជីវិតមនុស្សរបស់ពួកយើងនេះក៏វាផ្លាស់ប្ដូរទៅតាមពេលវេលាដូចគ្នាដែរ So in Feng Shui, we have many methods to help us understand the influence of time over people and over, of course, the Feng Shui of each place. ចឹងនៅក្នុងហុងស៊ុយវាមានរឿងជាច្រើនណាស់ដែលយើងអាចដឹងថាវាមានឥទ្ធិពលទៅលើយើងដោយតាមរយៈពេលវេលាហើយបន្តែប៉ុណ្ណោះគឺយើងអាចមើលទៅដឹងថាវាមានឥទ្ធិពលទៅលើការរៀបចំហុងស៊ុយផងដែរ For us, the time influences are related to the sun, the light of the sun, because this light is very important for every living form on the planet. ចឹងសម្រាប់គ្រូ Master គ្រូហុងស៊ុយជំនាញគឺវាមានសារៈសំខាន់តកតងជាមួយពេលវេលាដែលគាត់ផ្អែកទៅលើពន្លឺដែលបានមកពីព្រះអាទិត្យដោយសារតែពន្លឺដែលបានមកពីព្រះអាទិត្យហ្នឹងដែលនៅពេលបើកថ្ងៃហ្នឹងគឺមានឥទ្ធិពលដោយសារតែពេលវេលាយើងអាចកំណត់បានយប់ថ្ងៃក៏ដោយសារតែមានព្រះអាទិត្យរះអញ្ចឹងដែរ You know, the sun's light is the first resource for life that is collected and used by the plants and transmitted after to all creatures. ចឹងពន្លឺពីព្រះអាទិត្យហ្នឹងគឺជាធាតុមួយដ៏សំខាន់មែនទែនដែលវាគឺជាធនធានដំបូងគេដែលយើងទទួលបាននៅពេលដែលព្រឹកព្រលឹមឧទាហរណ៍យើងព្រឹកព្រលឹមយើងចេញពីផ្ទះមកគឺទទួលពន្លឺព្រះអាទិត្យមុនគេអញ្ចឹងហើយទើបធ្វើឲ្យពន្លឺនៃព្រះអាទិត្យនេះវាគឺជា
ពលឺនិងជាតិធាតុមួយដែលសំខាន់ So, the time and its influence are related to the position of the planet Earth around the Sun. Like, for example, for each season. ចឹងមួយទៀតតកតងជាមួយនឹងពេលវេលាក៏សំដៅទៅលើដំណើរនៅផែនដីដែរដោយតែទូរទស្សនិកជនបានដឹងកញ្ញាធីរ៉ាបានដឹងហើយតកតងជាមួយនឹងព្រះអាទិត្យតកតងមួយផែនដីរបស់យើងដែលវិលជាមួយព្រះអាទិត្យបង្កើតជាពេលវេលាហ្នឹងឯងឧទាហរណ៍ជាក់ស្ដែងដូចជារដូវអញ្ចឹងដូចមានបង្កើតបានទៅជារដូវអញ្ចឹងដែរ អូអញ្ចឹងមានន័យថាវាប្រៀបដូចជារដូវមួយអញ្ចឹងកាលណាដែលមានរដូវហើយគឺបង្កើតជាផែនដីដើម្បីវិលជុំវិញព្រះអាទិត្យចាអញ្ចឹងនៅក្នុងនេះវាប្រៀបធៀបទៅនឹងក្បួនហុងស៊ុយឬក៏យ៉ាងម៉េចដែរ Master Yes, the seasons can have some influence. But we first start by much bigger cycles that can have bigger influences. បាទជាការពិតណាស់តកតងជាមួយនឹងរឿងរដូវនេះវាពិតជាមានឥទ្ធិពលមែនដែលចេះឥទ្ធិពលមកលើរដូវហ្នឹងដោយសារតែវាចាប់ផ្ដើមពីវដ្តនៃពេលវេលាដែលធំទើបបង្កើតឲ្យមានការផ្លាស់ប្ដូរធំដូចគ្នាដែរ So, we first work with cycles of 20 years, more or less, that we call the periods. ចឹងតកតងជាមួយនឹងការរៀបចំហុងស៊ុយនេះដំបូងឡើងវាមានយើងនិយាយពីមួយសិនប្រព័ន្ធ system មួយសិនដែលមានរយៈពេល20ឆ្នាំដែលគេហៅថា period គឺសំដៅទៅលើសម័យកាល អូចា Yes. And we have two systems, two methods to analyze the time cycle. The first one is called in Chinese San Yuan, and the second one is called Xuan Gong Ta Gua. ចឹងទូរទស្សនិកជនដោយសារតែប្រធានបទនេះរៀងស្មុគស្មាញបន្តិចចឹងយើងនឹងព្យាយាមបញ្យល់នៅក្នុងលក្ខខណ្ឌនឹងក្នុងការបញ្យល់សម្រាយងាយៗយល់ចឹង Master Han បានលើកឡើងថាតកតងជាមួយនឹងប្រព័ន្ធនៃពេលវេលា system នៃពេលវេលាហ្នឹងគឺចែកចេញជាពីរធំៗនៅក្នុងការរៀបចំហុងស៊ុយទី1គេហៅថា San Yuan និងទី2គេហៅថា Xin Kung Ta Gua ចឹងត្រូវចាំ1 San Yuan ទី2 Xin Kung Ta Gua ចឹងដឹងថាតើរវាង San Yuan ហើយនិង Xin Kung Ta Gua ខុសគ្នាកន្លែងណា Master នឹងធ្វើការជម្រាបបន្តទៀត Exactly, difference, yeah. Both systems analyze the change of qi over a complete period, a complete cycle of 180 years. ចឹងក្នុងចំណោមsystem ប្រព័ន្ធពេលវេលាទាំងពីរហ្នឹងសុទ្ធតែមានការផ្លាស់ប្ដូរជារៀងរាល់180ឆ្នាំម្ដងមានន័យថាក្នុងចំណោម San Yuan ហើយនិង Xin Kung Ta Gua ហ្នឹងសុទ្ធតែគ្រប់ក្នុងរយៈពេល180ឆ្នាំប៉ុន្តែក្នុងរបៀបក្នុងការគណនាក្នុងការមើលគឺមានភាពខុសគ្នា Yeah. The San Yuan system divides the cycle of 180 years into nine periods of 20 years each. ចឹងសម្រាប់ប្រព័ន្ធពេលវេលា San Yuan ដែល Master បានលើកឡើងគឺមាន180ឆ្នាំប៉ុន្តែបែងចែកចេញជា9 period មានន័យថា9សម័យកាលក្នុងមួយសម័យកាលមានចំនួន20ឆ្នាំនេះសម្រាប់ San Yuan Actually, in the system of the San Yuan, we are in the period number 8 since 2004 and until 2024. ចឹងបើសិនជាឧទាហរណ៍ជាក់ស្ដែងនៅក្នុងពេលបច្ចុប្បន្ននេះយើងកំពុងស្ថិតនៅក្នុង period មានន័យថាសម័យកាលលេខ8ដែលចាប់រាប់ពីឆ្នាំ2004ដល់ឆ្នាំ2024ចឹងមានន័យថាផុតពីឆ្នាំ2024ទៅចូល period ថ្មីមួយទៀតហើយ Now, concerning the Xuan Gong Ta Gua system, we are in the period number 9 from 2017 until 2044. អញ្ចឹងទូរទស្សនិកជនឥឡូវយើងនិយាយអំពីប្រព័ន្ធ system time តកតងជាមួយនឹង Xin Kung Ta Gua ម្ដងឥឡូវនេះយើងស្ថិតនៅក្នុងសម័យកាលលេខ8ដែលយើងរាប់ទៅចាប់ពីឆ្នាំ2017រហូតដល់ឆ្នាំ2044នេះសម្រាប់ Xin Kung Ta Gua ចាអញ្ចឹងឃើញថាការរៀបរាប់របស់ Master ឥឡូវនេះយើងកំពុងតែស្ថិតនៅសម័យកាលទី8និងទី9ចាឃើញថានៅក្នុង system ដែល Master លើកឡើងណាហើយមើលទៅពិតជាមានភាពស្មុគស្មាញមែនតើចាទាំងនាងខ្ញុំក៏ដូចជាទស្សនិកជនក៏អត់យល់ដែរចាមានតែ Master ទេដែលយល់ណាចា So let's start by the San Yuan system, in which we have 9 periods of exactly 20 years each. ចឹងឥឡូវ Master នឹងធ្វើការចាប់ផ្ដើមបញ្យល់ស៊ីជម្រៅតកតងជាមួយនឹង San Yuan system ជាមុនសិនដោយ San Yuan system ជាថ្មីម្ដងទៀតគឺមានរយៈពេល20ឆ្នាំហើយមានចំនួន9សម័យកាល So what you have to know is that concerning the San Yuan system, every 20 years occurs a
a major change over the planet. ចឹងតកតងជាមួយនឹងប្រព័ន្ធពេលវេលាសានយួនគឺក្នុងរាល់ពេលដែល20ឆ្នាំម្ដងគឺតែងតែមានការផ្លាស់ប្ដូរមានថានៅក្នុងនៅលើភពផែនដីរបស់យើងរាល់20ឆ្នាំម្ដងគឺមានអ្វីកាត់ឡើងនិងមានការផ្លាស់ប្ដូរមួយនេះបើតាមប្រព័ន្ធពេលវេលាសានយួន And we say that every 20 years there is a new trigram that is governing the planet, the chi of the earth. ចឹងនៅក្នុងប្រព័ន្ធសានយួនហ្នឹងជារៀងរាល់20ឆ្នាំម្ដងគឺមានការផ្លាស់ប្ដូរតេរ៉ាមថ្មីមួយទៀតដែរដែលវាមានឥទ្ធិពលទៅលើធម្មពលឈីដោយតែ Master បានលើកឡើង A trigram is a fundamental force defined by the balance between yin and yang, and we work with 8 of them that can represent everything that exists on earth. ចឹងសម្រាប់ trigram ហ្នឹងគឺជាការបង្ហាញដែលសំដៅទៅលើភាពស្មើគ្នាថ្លឹងថ្លែងគ្នារវាង yin ហើយនិង yang ហើយនៅក្នុងចំណោមហ្នឹងវាមានចំនួន8ដែលសំដៅទៅលើអ្វីទាំងអស់ដែលមាននៅក្នុងភពផែនដីរបស់យើងហ្នឹងដែល Master បានលើកឡើងទាំងអស់មានចំនួន8 So every 20 years there is a major change, a shift in the energy of the planet that can affect everything, including the global economy and what happens in every country as well. ចឹងជារៀងរាល់20ឆ្នាំម្ដងគឺតែងតែមានព្រឹត្តិការណ៍និងមានការផ្លាស់ប្ដូរជាច្រើនដែលធ្វើឲ្យយើងកត់សម្គាល់បានហើយមិនតែប៉ុណ្ណោះនៅក្នុងហ្នឹងយើងអាចឃើញថាការផ្លាស់ប្ដូររួមចូលទាំងសេដ្ឋកិច្ចនៅក្នុងប្រទេសមួយហើយនឹងមានការផ្លាស់ប្ដូរជាច្រើនទៀតនៅក្នុងប្រទេសនីមួយៗហ្នឹង អញ្ចឹងមានន័យថានៅពេលដែលក្នុងពិភពលោកយើងទាំងមូលណានៅជួបប្រទះដូចជាវិបត្តិអីផ្សេងមានការមានឡើងមានចុះដោយសារតែការសិក្សារបស់គ្រូហុងស៊ុយជំនាញតាំងពីចា3000ឆ្នាំមុនហើយរហូតមកដល់បច្ចុប្បន្ន Master Yes, exactly. I mean it. Let me show you the influence of the trigram over the global economy for each period. Let's start by what is close to us, like for example the period number 8. ចឹងតើតងជាមួយរឿងហ្នឹងគឺជារឿងពិតប្រាកដហើយចឹងតើតងជាមួយនឹង diagram ដែល Master បានលើកឡើងគាត់នឹងបង្ហាញថាតើវាមានផលប៉ះពាល់គេខ្លះវាមានផ្លាស់ប្ដូរខ្លះឥឡូវគាត់សូមបញ្យល់តើតងជាមួយនឹងរឿងដែលយើងកំពុងតែស្ថិតនៅក្នុងស្ថានភាពបច្ចុប្បន្នវិញគឺក្នុងរយៈពេលសម័យកាលលេខ8ដែលយើងកំពុងតែស្ថិតនៅយើងកំពុងតែនៅជាមួយនឹងរាល់ថ្ងៃនេះថាតើមានរឿងអីកើតឡើងខ្លះ So period number 8 that started in 2004 is governed by the trigram that we call Gun. Gun is like a mountain and it is related to earth element. ចឹងនៅក្នុងសម័យកាល period number 8 ដែល Master បានលើកឡើងគឺលេខ8ហ្នឹងគឺចាប់ផ្ដើមពីឆ្នាំ2004ដល់ឆ្នាំ2024ចឹងហើយនៅក្នុងសម័យកាលនេះដែលចាប់ផ្ដើមពីformula មហារបំមួយដែលនៅក្នុងភាសាហុងស៊ុយចិនហ្នឹងគេហៅថាកិនដែលនៅក្នុងសម័យកាលនេះមានរឿងកាត់ឡើងអ្វីខ្លះ Master នឹងធ្វើឲ្យជូនបន្ត I told you already that a building is like a mountain. So it means that the real estate industry has a connection with the trigram gun. Also because the real estate is made with components from earth, like the brick, the stones, and the concrete. So the trigram guns has a strong influence on the real estate business. ចឹងតើតងជាមួយនឹងនៅក្នុង diagram កិនដែលសំដៅទៅលើភ្នំ Master គាត់បានលើកឡើងចឹងថាកិនហ្នឹងគឺសំដៅទៅលើភ្នំនៅក្នុង period សម័យកាលលេខ8ដោយសារតែនៅក្នុងសម័យកាលមួយដែល Master បានលើកឡើងថាវាតកតងជាមួយនឹងកិនទៅលើភ្នំចឹងតកតងជាមួយនឹងរឿងសាងសង់អគារតកតងជាមួយនឹងផ្លូវថ្នល់ឬក៏តកតងជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធនិងអចលនទ្រព្យសុទ្ធតែតកតងជាមួយនឹងភ្នំនិងតកតងមួយរឿងដីទាំងអស់អញ្ចឹងហើយនៅក្នុងឆ្នាំ2004មកនៅក្នុងសម័យកាលលេខ8នេះមានការផ្លាស់ប្ដូរមួយដែលយើងអាចគិតថាវាពិតជារឿងដែលត្រឹមត្រូវមែនដោយសារតែរឿងនេះរឿងកាត់ឡើងហើយយើងនឹងថាតើរឿងនេះគឺជារឿងអ្វីមកសិននឹងធ្វើការជម្រាបបន្ត That is why started in 2004 we saw all over the planet the housing price, the real estate price raised strongly, and during this period
the business of real estate could make a lot of people become very rich. ចឹងដូចតែ Master បានលើកឡើងហើយថាតកតងជាមួយនឹងក្នុងសម័យកាលលេខ8គឺកិនសម្រាប់ទៅលើភ្នំនោះវាតកតងជាមួយនឹងអ្វីការសាងសង់អគារផ្ទះអីចឹងទៅចឹងនៅក្នុងសម័យកាលឆ្នាំ2004មកនេះឃើញថាតម្លៃអចលនទ្រព្យនៅជុំវិញពិភពលោកសុទ្ធតែមានការកើនឡើងចាមានការកើនឡើងខ្ពស់នៅកាលនោះអ្នកដែលរកស៊ីតកតងជាមួយនឹងរកខាផ្នែកអចលនទ្រព្យទីលក់ដីសាងសង់អគារហ្នឹងឥឡូវសុទ្ធតែខ្លាចជាអ្នកមានហើយដោយសារតែពេលនោះត្រូវប៉ាន់ណាកញ្ញាធីតាដោយសារតែតម្លៃក៏ឡើងថ្លៃទិញប៉ះចំដីឬក៏កន្លែងតំបន់អចលនទ្រព្យណាដែលត្រូវប៉ាន់លក់វិញចាចំណេញតែម្ដងចា Before that the period number 7 from 1984 until 2004 was governed by the trigram that we call Toe. Toe is also called the joyous, and it is related to metal elements and every kind of communication. ចឹងបើយើងត្រឡប់ទៅមើលសម័យកាលលេខ7វិញតើមានរឿងអីកើតឡើងខ្លះដែរសិតតែពីចន្លោះពីឆ្នាំ1984ដល់ឆ្នាំ2004នៅក្នុងសម័យកាលនោះនៅក្នុងភាសាបងសុយគេហៅតួយនៅក្នុងហ្នឹងគឺសំដៅទៅលើការទំនាក់ទំនងអ្វីដែលមានភាពល្អប្រសើរឡើងចឹងទៅដែលសំដៅទៅលើតួយហ្នឹង Yeah, that is why during this period the good business was about marketing, advertising, communication, TV, telephone. And it is in that period that we saw the rise of the internet that allows people to communicate all over the world. ចឹងយើងមើលឃើញថានៅក្នុងសម័យកាលលេខ7ឬក៏ period number 7ហ្នឹងគឺ Master បានលើកឡើងតាក់ទងមួយតតាក់ទងជាមួយនឹងការទំនាក់ទំនងគ្នាវិញទៅមកយើងឃើញថានៅចន្លោះឆ្នាំ1984ដល់ឆ្នាំ2004នេះគឺមានការកើនឡើងនៅអាជីវកម្មដែលតាក់ទងជាមួយនឹងការធ្វើ marketing ការធ្វើទីផ្សារការផ្សាយពាណិជ្ជកម្មទៅលើទូរទស្សន៍ផ្សាយពាណិជ្ជកម្មទៅលើអ៊ីនធឺណិតដោយសារតែតាក់ទងជាមួយនឹង communication ការទំនាក់ទំនងធ្វើឲ្យពេលនោះគឺមានការរីករាលដាលនៃការប្រើប្រាស់អ៊ីនធឺណិតកាន់តែធំឡើងនៅក្នុងចន្លោះឆ្នាំនោះដែលឆ្នាំនោះគេហៅថាសម័យកាលលេខ7ចាអញ្ចឹងឃើញថាឥឡូវនេះយើងស្ថិតនៅសម័យកាលលេខ8ចាំមានរឿងអីកើតឡើងនៅពេលដែលយើងឈានចូលដល់សម័យកាលលេខ9ណា Master Yeah. Okay, now after 2024 the new period will be governed by the trigram called Li. Li is the fire, the big fire, the sun that brings also a lot of light. ចឹងទូរទស្សនិកជនក៏ជាទន្ទឹងរង់ចាំប្រទេសឆ្ងល់ថានៅក្នុងឆ្នាំ period មានថាសម័យកាលលេខ7តាក់ទងជាមួយនឹងការទំនាក់ទំនងសម័យកាលលេខ8តាក់ទងជាមួយនឹងរឿងអចលនទ្រព្យចុះសម័យកាលទី9នៅក្នុងឆ្នាំ2024នេះតាក់ទងជាមួយអីវិញចឹង Master គាត់បានលើកឡើងថាតាក់ទងជាមួយនឹងសម័យកាលលេខ9ពីឆ្នាំ2024ទៅហ្នឹងតាក់ទងជាមួយនឹងភ្លើងចាតាក់ទងជាមួយនឹងភ្លើងមួយម្ដងចា So it means I guess that everything related to the fire, the sun, the light will be very strong, very powerful during the new period. Like, for example, what we already have, the solar energy. I think solar energy will become very important during the new period. ចឹងសម្រាប់ Master Han គាត់បានធ្វើការទូទាយមុនថាសម្រាប់នៅក្នុងឆ្នាំ2024នៅក្នុងសម័យកាលលេខ9នេះដែលសម័យកាលនេះសម័យកាល Lee right Master Lee yes គឺសំដៅទៅលើភ្លើងនៅពេលនោះតាក់ទងជាមួយនឹងអាជីវកម្មនិងរបត់នៃការរស់នៅរបស់មនុស្សគឺគាត់ជាតាក់ទងជាមួយនឹងពន្លឺព្រះអាទិត្យតាក់ទងជាមួយនឹងពន្លឺអ្វីដែលបានពីព្រះអាទិត្យឲ្យជាក់ស្ដែងអ្វីដែលសំខាន់នោះគាត់ឃើញថានៅក្នុងឆ្នាំ2024ខាងមុខនេះអ្វីដែលកាន់តែមានភាពប្រជាប្រិយភាពក្នុងការប្រើប្រាស់និងកាន់តែមានអ្នកប្រើប្រាស់ច្រើននោះគឺប្រព័ន្ធ solar system ន័យថាបន្ទះសូឡាដែលផ្ដល់យកស្រូបយកធម្មពលពីព្រះអាទិត្យដើម្បីបំលែងចេញទៅជាអគ្គិសនីអញ្ចឹងគាត់គិតថានៅក្នុងឆ្នាំ2024ខាងមុខនេះប្រព័ន្ធបន្ទះសូឡានឹងក្លាយជាវត្ថុមួយដ៏មានតម្លៃនិងក្លាយជាវត្ថុមួយដ៏មានសារៈសំខាន់សម្រាប់ប្រជាជននៅលើពិភពលោក One more thing is that the sun radiates a very strong light that can pushes away all the shadows and then can reveal
everything that was hidden before, like very new things that we ignored. ចឹងដោយសារតែនៅក្នុងរយៈពេលខាងមុខនេះពន្លឺព្រះអាទិត្យហ្នឹងវាកាន់តែចែងចាំងជាងមុនទៀតតែធ្វើឲ្យបង្ហាញអាស្រមោលនៃពន្លឺព្រះអាទិត្យហ្នឹងនឹងជះបានឆ្ងាយនឹងធំជាងមុនហើយនៅពេលដែលវាមានឥទ្ធិពលខ្លាំងជាងមុនហ្នឹងនឹងជះពន្លឺទៅដល់កន្លែងខ្លះនឹងរឿងខ្លះដែលបានលាក់បាំងដែលបានបិទបាំងពីយូរមកហើយនឹងត្រូវបានបញ្ចេញនៅពេលនោះផងដែរអូចាពិតជាពិសេសមែនតើអញ្ចឹងឃើញថាចាទស្សនិកជនចាក៏ដូចជាលោកពិសិដ្ឋទាំងនឹងខ្ញុំអីគួរតែរក business ណាមួយដែលពាក់ព័ន្ធជាមួយនឹងភ្លើងចាដោយសារតែការលើកឡើងរបស់ Master បញ្ជាក់ហើយឆ្នាំ2024គឺយើងនឹងមានអ្វីកើតឡើងពាក់ព័ន្ធជាមួយនឹងកម្ដៅថ្ងៃព្រះអាទិត្យពាក់ព័ន្ធជាមួយនឹងភ្លើងនេះផ្ទាល់តែម្ដងចា Of course, we have to prepare our feng shui. We always have to prepare our own feng shui in our house because even if we know what will globally happen, we have to be ready with the good condition in order to be able to follow the change, to adapt to the change and to get the best of it. ចឹងទូរទស្សនិកជនសម្រាប់ Master Han គាត់បានលើកឡើងថាយើងគួរតែមានការរៀបចំហុងស៊ុយសម្រាប់យើងនឹងឲ្យល្អជាមុនសិនទៅរឿងអីក៏ដោយយើងត្រូវតែរៀបចំខ្លួនឯងឲ្យបានល្អសិនចាអញ្ចឹងនៅពេលដែលមានរឿងអ្វីកើតឡើងយើងអាចសម្របខ្លួនទៅតាមរឿងដែលបានកើតឡើងនៅទូទាំងពិភពលោកហ្នឹងដោយមានភាពងាយស្រួលមានន័យថាបើយើងនៅក្នុងភាសាខ្មែរយើងនិយាយស្រួលថាយើងចូលស្ទឹងតាមបទហ្នឹងណាចាបាទន័យថាបើសិនជាមានរបត់ផ្លាស់ប្ដូរនៅពេលនោះយើងត្រៀមខ្លួនរួចជាស្រេចចាទស្សនិកជនឃើញថាអស់លោកអ្នកប្រកាសជាបានជ្រាបកាន់តែច្បាស់ហើយអំពីចាហុងស៊ុយនៅពេលវេលាហើយនៅក្នុងវគ្គក្រោយអស់លោកអ្នកនឹងបានទស្សនានៅវីដេអូចាដែល Master គឺបានរៀបចំជូនដល់អតិថិជនរបស់គាត់នៅក្នុងបរិយាមួយកន្លែងចាចង់ដឹងថាការរៀបចំបែបណានោះនៅវគ្គក្រោយនឹងជួបជាមួយនឹងវីដេអូទាំងអស់គ្នាខណៈពេលនេះយើងខ្ញុំទាំងអស់គ្នាក៏សូមពេលអនុញ្ញាតសម្រាប់បន្តិចសិនឧបត្ថម្ភដោយ Vujitau អភិវឌ្ឍ Hello everybody. Today we are at one of my customers' house and as you can hear it's a bit noisy around because there is a lot of construction. បាទទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីថ្ងៃនេះខ្ញុំបាទនឹង Master Han បានមកដល់ទីតាំងមួយកន្លែងទៀតហើយដែលស្ថិតនៅក្នុងបរិយាក្នុងរាជធានីភ្នំពេញប៉ុន្តែនៅក្នុងបរិយាហាក់បីដូចជាមានសម្លេងរំខានបន្តិចហើយដោយសារតែកំពុងតែមានការដ្ឋានសាងសង់មួយកន្លែងនៅចំពីមុខការដ្ឋានតែម្ដង The customer called me because he was facing many problems since he moved to this house. អតិថិជនរបស់គាត់បានស្វែងរក Master Han ដើម្បីធ្វើការរៀបចំហុងស៊ុយម្ចាស់ការដ្ឋានបានលើកឡើងថាគាត់មានជួបបញ្ហាមួយចំនួននិងជួបប្រទះបញ្ហាជាច្រើនដែរនៅពេលដែលគាត់បានរើចូលមកនៅក្នុងការដ្ឋាននេះចឹងហើយគាត់ចង់ស្នើសុំឲ្យ Master Han ធ្វើការមើលនិងរៀបចំហុងស៊ុយជូនទៅដល់គាត់ He is a good person. His wife is a good person, his family are good people and they work hard but no result. តែប៉ុន្តែម្ចាស់ការដ្ឋានទាំងប្តីទាំងប្រពន្ធនិងសមាជិកគ្រួសារសុទ្ធតែជាមនុស្សល្អហើយគាត់ខំប្រឹងប្រែងធ្វើការដើម្បីគ្រួសារប៉ុន្តែអ្វីដែលសំខាន់ហ្នឹងគឺគាត់ខំប្រឹងហើយមិនទទួលបានលទ្ធផលជាទីគាប់ចិត្ត Actually this is the case because as soon as I arrived and as soon as I measure the door I understood the problem. ចឹងហើយនៅពេលដែល Master Han គាត់បានមកដល់ការដ្ឋានដំបូងចឹងគាត់បានប្រើក្តារវិស័យលូប៉ាន់ត្រីវិស័យរបស់គាត់ដើម្បីឆែកមើលដែលផ្អែកទៅលើក្បួនរបស់ហុងស៊ុយចឹងគាត់មើលឃើញថាពិតជាមានបញ្ហាមែនដែលបញ្ហាទាំងអស់នេះត្រូវតែមានការដោះស្រាយដែលស្របទៅតាមក្បួនរបស់ហុងស៊ុយ Because in this case the door direction when we stand in the middle is considered as what we call an emptiness line because it is on the line of the compass here. តែប៉ុន្តែទូរទស្សនិកជនកាលពីសប្តាហ៍មុន Master Han ក៏បានលើកឡើងដែរនៅក្នុង studio របស់យើងតែតងជាមួយនឹង emptiness line ឬថាបន្ទាត់ដែលបាត់អញ្ចឹងនៅក្នុងករណីផ្ទះនេះគឺបើសិនជាយើងដាក់ឲ្យចំកណ្ដាលត្រីវិស័យចំកណ្ដាលតែម្ដងគឺឃើញថាវាស្ថិតនៅក្នុងបញ្ចំបន្ទាត់ emptiness line តែម្ដង So it's like all the chi, all the good opportunity that can
enter the house, they fall into a pit, they fall into a void, and you don't receive anything inside. ចឹងហើយមូលហេតុដែលធ្វើឲ្យមានបញ្ហានៅក្នុងគ្រួសារហាក់បីដូចជាមិនសូវរីកចម្រើនគឺដោយសារតែទ្វារស្ថិតនៅក្នុងខុសទីតាំងតែធ្វើឲ្យនៅពេលដែលធម្មពលឬក៏ធាតុល្អៗចូលមកផ្ទះគឺមិនបានចូលផ្ទះតែម្ដងទេនេះបើតាមការលើកឡើងរបស់គាត់នៅត្រឹមមុខផ្ទះគឺធ្វើឲ្យធ្លាក់បាត់បង់ទាំងអស់ដោយសារតែរៀបចំនិងស្ថិតនៅទ្វារដែលខុសទិសដៅ Okay, but fortunately, the empty nest line is not everywhere. It's just located in the middle of the entrance. So I checked on the side, on the right side and on the left side. And I decided that it would be good for them to enter this side because here I can find the direction of the entrance is facing the east number 1 to be precise. ប៉ុន្តែទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបើទោះបីជាមានបញ្ហាគ្រប់បញ្ហាសុទ្ធតែមានដំណោះស្រាយអញ្ចឹង Master Han គាត់បានមើលទៅលើក្តារត្រីវិស័យលូប៉ារបស់គាត់បានមើលឃើញថា empty nest line គឺស្ថិតនៅចំកណ្ដាលតែប្រសិនបើគាត់ពិនិត្យមើលងាកមកខាងស្ដាំវិញគឺឃើញថាវាបានងាកចេញពីបន្ទាត់ empty nest line ដែលជាបន្ទាត់បាត់ហ្នឹងទៅរកទីមួយដែលមានភាពល្អប្រសើរ So that's why I recommend them to block this part and to open that part and to enter only through here. ចឹងសម្រាប់ដំណោះស្រាយរបស់ Master Han ដែលណែនាំទៅដល់ម្ចាស់ផ្ទះគឺសម្រាប់ទ្វារគឺបើកតែម្ខាងបិទម្ខាងទៀតមានន័យថាផ្នែកខាងឆ្វេងដៃរបស់ខ្ញុំបាទនេះគឺបិទអត់ឲ្យបើកទេដោយសារតែទ្វារស្ថិតនៅចំទិស empty nest line តែបើសម្រាប់ផ្នែកខាងស្ដាំដៃគឺពាក់កណ្ដាលគឺអាចបើកបានដែលដៃទៅលើត្រីវិស័យលូប៉ារបស់ Master Han និងក្បួនរបស់ហុងស៊ុយគឺឃើញថាមានភាពល្អប្រសើរ Also, I want the entrance here because in front you can see a very long road. So you can receive the chi from far away, a lot of amount of chi that can enter the house. រឿងមួយទៀតដែលសំខាន់មូលហេតុដែល Master Han គាត់បានបើកទ្វារតែម្ខាងគឺដោយសារតែទ្វារនេះគឺស្ថិតនៅចំទល់ពីមុខជាមួយនឹងផ្លូវដែលផ្លូវមានវែងដែរផ្លូវនៅក្នុងបុរីដែលផ្លូវវែងបែបនេះវាបង្កលក្ខណៈងាយស្រួលនិងបង្កឱកាសដល់ក្នុងការទាញយកនៅធម្មពលជីចូលមកកាន់គេហដ្ឋានរបស់យើង In Feng Shui, a lot of people are afraid of a long road straight in front of the door, but there is road and road. តែប៉ុន្តែបើយើងនៅក្នុងហុងស៊ុយ Master Han ក៏បានលើកឡើងថាការរៀបចំហុងស៊ុយវាច្រើនគេបារម្ភនិងខ្លាចណាស់នៅពេលដែលគេហដ្ឋានផ្ទះមួយមានទ្វារស្ថិតនៅចំទល់ពីមុខជាមួយនឹងផ្លូវតែម្ដងដោយសារតែផ្លូវអាចមានបង្កនៅគ្រោះថ្នាក់បង្កនៅផលអាក្រក់ជាដើម But when you have a very busy road in front of your door where cars drive fast, then the chi coming to you is too strong, too fast. It becomes dangerous. តែផ្ទុយទៅវិញបើសិនជាយើងនិយាយអំពីការប្រមូលនៅធម្មពលជីប្រសិនបើផ្លូវនៅខាងមុខផ្ទះរបស់យើងផ្លូវដែលត្រង់មកចំពីមុខទ្វារផ្ទះរបស់យើងតែម្ដងគឺជាផ្លូវដែលមានលក្ខណៈមមាញឹកខ្លាំងផ្លូវដែលមានយានជំនិះបើកបរលឿនវាធ្វើឲ្យធម្មពលជីដែលចូលមកកាន់គេហដ្ឋានរបស់យើងមានសភាពខ្លាំងនិងមានសភាពលឿនអញ្ចឹងវាអាចនឹងបង្កនៅផលវិបាកនិងគ្រោះថ្នាក់មកកាន់គេហដ្ឋានរបស់យើង So in this case, the road in front of the door is good, and then you can even add some water in front here of the door in a specific location to improve the good luck for prosperity, for example. អញ្ចឹងសម្រាប់ករណីផ្ទះរបស់អតិថិជន Master Han នៅក្នុងបុរីមួយនេះគឺដោយសារតែនៅពីមុខផ្ទះគឺមានផ្លូវតែផ្លូវមិនមានលក្ខណៈមមាញឹកខ្លាំងដោយសារតែផ្លូវនៅក្នុងបុរីអញ្ចឹងហើយ Master បាន recommend ឲ្យយោបល់ថារៀបចំដាក់បើកទ្វារតែម្ខាងនិងជាពិសេសទៀតនោះគឺមានរៀបចំអាំងទឹកម្ខាងនៅខាងស្ដាំផ្ទះដែលផ្អែកទៅលើទិសរបស់ទ្វារដូចគ្នាដែរ Now let's see what we do with this chi when it comes inside. So we have to move something around inside in order to collect and receive the chi correctly. អញ្ចឹងទូរទស្សនិកជនមិនមែនមានន័យថាការរៀបចំខាងក្រៅគឺគ្រប់គ្រាន់ទេសម្រាប់ការរៀបចំហុងស៊ុយឲ្យត្រូវតាមស្តង់ដារនិងត្រូវតាមក្បួនខ្នាតគឺមានការរៀបចំទាំងផ្នែកខាងក្រៅនិងរៀបចំផ្នែកខាងក្នុងអញ្ចឹងចង់ដឹងថាតើខាងក្នុង Master Han រៀបចំអ្វីខ្លះទៀតយើងទៅមើលទាំងអស់គ្នា Okay, so now inside the house, in the entrance area, also when we collect the chi from outside, we need to let it flow smoothly inside.
បាទទូរទស្សនិកជនឥឡូវនេះយើងមកដល់ខាងក្នុងគេឋានហើយនៅពេលដែលយើងរៀបចំទ្វារនិងទ្វារដើម្បីទាញយកនៅធម្មពលឈីបានហើយរឿងមួយទៀតដែលសំខាន់គឺយើងត្រូវមើលថាតើធម្មពលឈីនេះវាចូលតាមណាហើយវារត់ទៅក្នុង flow នៅក្នុងផ្ទះដោយរបៀបថាដូចគ្នាដែរ So because we want to receive the chi from the right side here, to the right side of the entrance, we need to let this part open and free. Before, there was the furniture here, so I recommend to put the furniture to the other parts. ចឹងហើយនៅពេលដែលយើងរៀបចំទ្វារទូរទស្សនិកជនបានឃើញហើយគឺយើងបើកតែម្ខាងហើយនៅចំពីមុខផ្លូវតែម្ដងក្នុងគោលបំណងទាញយកនៅធម្មពលឈីគឺយើងត្រូវតែប្រកាសថានៅពេលដែលទ្វារចូលផ្ទះហ្នឹងខាងទីធ្លានៅទល់មុខជាមួយនឹងទ្វារហ្មងហ្នឹងគឺត្រូវតែមានលក្ខណៈទូលាយអត់មានអីដែលបាំងដោយសារតែពីមុនឡើយហ្នឹងម្ចាស់គេដ្ឋានគាត់បានដាក់នៅគ្រឿងសង្ហារឹមនៅចំពីមុខទ្វារតែម្ដងដូច្នេះហើយ Master Han គាត់បានណែនាំទៅដល់ម្ចាស់ផ្ទះថាគួរតែបដូរទីតាំងរបស់គ្រឿងសង្ហារឹមដែលមានតុទូកៅអីហ្នឹងទៅខាងផ្នែកខាងឆ្វេងវិញដែលជំនួសទៅដោយទូអាំងត្រីដែលទូរទស្សនិកជនបានឃើញអញ្ចឹង And of course, if you find it is a good place for some water, you can use a fish tank like this. It enables you to have a big amount of water inside when you cannot have so many water outside because your space is narrow in front. You still have small water inside, but outside, but you can also have water inside. បាទទូរទស្សនិកជនដោយដែល Master Han គាត់បានលើកឡើងកាលពីសប្តាហ៍មុនហើយថាប្រសិនបើនៅខាងក្រៅផ្ទះយើងមិនមានទីធ្លាគ្រប់គ្រាន់ធំទូលាយសម្រាប់ដាក់អាងទឹកក៏រៀបចំទឹកនៅខាងមុខផ្ទះបានទេប៉ុន្តែវាក៏មិនមែនជាបញ្ហាដែរដែលយើងអាចរៀបចំនៅអាងទឹកឬក៏ទូត្រីនៅខាងក្នុងផ្ទះបានការរៀបចំទូត្រីនេះទៀតសោតក៏មិនមែនចេះតែដាក់ដែរសម្រាប់ករណីនៅក្នុងផ្ទះនេះគឺ Master Han គាត់បានលើកឡើងថាគឺទូនេះគឺដាក់ចំជាមួយនឹងទិសទ្វារគឺទ្វារដែល Master បានលើកឡើងតាក់ទងជាមួយនឹងកាយទាញយកនៅធម្មពលឈីពីខាងក្រៅផ្ទះចូលមកខាងក្នុងផ្ទះដែលជំនួសដកពីគ្រឿងសង្ហារឹមទៅផ្នែកខាងឆ្វេងជំនួសដោយទូត្រីនៅផ្នែកខាងស្ដាំ And so you can see that the fish tank is one of the first thing we see when we enter. So it means it is important because what you see is what you get. So in Feng Shui, what you see first is probably one of the most important thing in the house. Of course, you see first the door, and after you see the water here. It means the water here is playing a very important role. ទូរទស្សនិកជនបើយើងនិយាយអំពីការរៀបចំទូត្រីនេះទៀតសោតគឺជាការរៀបចំមួយដ៏ល្អមែនទែនដោយសារតែបើយើងនិយាយពីចរិតលក្ខណៈរបស់មនុស្សនៅពេលដែលយើងដើរចូលទៅកន្លែងណាមួយយើងឃើញអ្វីយើងចង់បានចង់ដឹងពីវាអញ្ចឹងសម្រាប់ក្នុងករណីផ្ទះរបស់អតិថិជនរបស់ Master Han ជាដំបូងចូលផ្ទះមានទ្វារចូលដល់ទ្វារគឺឃើញទូត្រីតែម្ដងទូត្រី Master Han គាត់បានលើកឡើងហើយថាគឺគាត់បានឲ្យយោបល់ទៅដល់ម្ចាស់ផ្ទះឲ្យដាក់អាធំតែម្ដងដោយសារតែកាលពីសប្តាហ៍មុន Master បានលើកឡើងហើយថាបើសិនជាចង់បានធំលុះត្រាតែហ៊ានចំណាយធំនេះគឺការលើកឡើងរបស់គាត់ And so when you see something like this, it is beautiful, it is nice, with life and beautiful fishes, it gives you a good feeling when you enter this house. នៅពេលដែលយើងដាក់ទូត្រីនៅក្នុងផ្ទះបែបនេះគឺសំដៅទៅដល់អ្វីដែលមានជីវិតអ្វីដែលមានភាពរស់រវើកអ្វីដែលផ្ដល់នៅផាសុកភាពហើយមិនតែប៉ុណ្ណោះនៅការដែលយើងដាក់អ្វីដែលមានភាពរស់រវើកនិងមានផាសុកភាពបែបនេះក៏ធ្វើឲ្យយើងមានអារម្មណ៍ល្អទៅតាមនឹងដូចគ្នាដែរ But if the fish tank starts to be dirty, not clean, then when you enter you see this, then it gives you a bad feeling. ចឹងបើទោះបីជាយើងមានទូត្រីធំហើយប៉ុន្តែប្រសិនបើទូត្រីរបស់យើងមិនបានសម្អាតឲ្យបានត្រឹមត្រូវទឹកក៏ខ្វក់ចឹងវាមិនត្រឹមតែមិនផ្ដល់ផលល្អនៅរឿងល្អៗដល់យើងថែមទាំងវាធ្វើឲ្យយើងមានបញ្ហាដល់មានផ្ដល់នៅផលអាក្រក់ដល់យើងទៅវិញទៀតដោយសារតែនៅពេលយើងចូលមកយើងឃើញទូត្រីតែវាមិនមែនជាទូត្រីដែលមានលក្ខណៈស្អាតមានត្រីដែលមានភាពរស់រវើកហើយប៉ុន្តែមិនបានសម្អាតទៀងទាត់និងទឹកមានលក្ខណៈធំក្លិនក៏វាមិនបានផ្ដល់នៅផលល្អផងដែរ Now the next part I want to show you it's the back of the house.
ចឹងសម្រាប់ផ្នែកមួយទៀតដែល Master Han ចង់ជម្រាបជូនទៅដល់ទូរទស្សនិកជនគឺផ្នែកខាងក្រោយផ្ទះវិញម្ដងបន្ទាប់ពីបានរៀបចំខាងក្រៅហើយបន្ទាប់ពីបានរៀបចំទូត្រីនៅខាងក្នុងផ្ទះហើយចឹងមានរឿងខាងក្រោយទៀតដែល Master Han គាត់បានរៀបចំចឹងយើងទៅមើលទាំងអស់គ្នា Okay, so now we are sitting in the kitchen, and I want to talk about this place also because it has a big importance in the feng shui of this house. បាទទូរទស្សនិកជនពេលនេះខ្ញុំនិង Master Han បានមកដល់ផ្ទះបាយនៃគេឋានហើយតែប៉ុន្តែ Master ក៏នឹងបញ្យល់បន្ថែមនឹងរាយរាប់អំពីហេតុផលមួយចំនួនក្នុងការផ្លាស់ប្ដូរនៅក្នុងគេឋាននៅក្នុងផ្នែកផ្ទះបាយផងដែរ My customers, when they built this house, at first they decided to put the kitchen outside and to extend and to close the small space behind the house to make a new kitchen there. តែប៉ុន្តែដើមឡើយផ្ទះនេះគឺមានផ្ទះបាយកន្លែងចម្អិនម្ហូបអាហារគឺមិនមែននៅខាងក្រៅក្នុងរបស់ពួកយើងទាំងពីរនាក់ទេប៉ុន្តែគឺនៅខាងក្រៅផ្ទះដែលដោយសារតែនៅខាងក្រៅផ្ទះគឺមានទីធ្លាសមល្មមសម្រាប់ដាក់ផ្ទះបាយប៉ុន្តែអ្វីដែលសំខាន់នោះគឺវាមិនស្របទៅតាមក្បួនហុងស៊ុយរបស់ Master Han. But the length in this case is not the biggest problem. The biggest problem is because of this extension. When you divide the layout into the 9 parts as we do with the 9 palace grid, then we could find the toilet in the center palace, in we call the heaven heart. ចឹងហើយ Master Han គាត់បានលើកឡើងថានៅពេលដែលផ្ទះវែងហើយថែមទាំងមានសល់ដីនៅខាងក្រៅផ្ទះដែលធ្វើឲ្យផ្ទះកាន់តែវែងទៀតធ្វើឲ្យបន្ទប់ទឹកគឺស្ថិតនៅចំកណ្ដាលផ្ទះតែម្ដងដែលហាក់បីដូចជាចំកណ្ដាលបេះដូងផ្ទះអញ្ចឹង So we have to do something to consider this back side, this back space as an external space. So it has to be open to the air, like the roof should be open. ចឹងសំណួរសួរថាតើនៅពេលដែលមានដីខាងសល់ខាងក្រៅផ្ទះហ្នឹងតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យកាត់បន្ថយវាចម្លើយគឺ Master Han បានលើកឡើងថាគឺយើងត្រូវបើកដំបូលផ្ទះចេញដែលធ្វើឲ្យការរៀបចំនេះហាក់បីដូចជាកាត់បន្ថយដីផ្ទះធ្លាប់តែវែងកាត់បន្ថយជាងមុននេះគឺការរៀបចំរបស់គាត់ So if you want to create another room at the back or on the side of your house, you better call the feng shui master to tell you if it's good or bad first. ចឹងហើយបើសិនជាទូរទស្សនិកជនចង់ផ្លាស់ប្ដូរចង់បន្ថែមតែបើសិនជាចង់រៀបចំទូរទស្សនិកជនគួរណាស់តែស្វែងរកគ្រូហុងស៊ុយដែលជំនាញដើម្បីសិក្សាថាតើប្រសិនបើដាក់ចំទីតាំងនេះដាក់ចំទីតាំងនោះវាផ្ដល់ផលល្អឬមួយក៏ផលអាក្រក់ So after that, of course, we have to take care of every person in the house, where each person is sleeping, where each person is doing their homework or something like that. So we will after see upstairs the bedroom and offices. ចឹងបន្ទាប់ពីការរៀបចំទៀតសោតមិនទាន់គ្រប់គ្រាន់នៅឡើយទេក្រៅពីការរៀបចំនៅខាងក្រោមផ្ទះខាងមុខផ្ទះអ្វីដែលសំខាន់មួយទៀតគឺយើងសិក្សាថាតើបន្ទប់គេងរបស់សមាជិកគ្រួសារនិងកន្លែងធ្វើការ office របស់សមាជិកគ្រួសារស្ថិតនៅចំទិសដៅល្អឬមួយក៏ដូចគ្នាអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរយើងទៅមើលទាំងអស់គ្នា Okay, let's go. Now we are in the study room, the office of my customer, and because they have some business that they need to manage from home, so they need a good place for their office. បាទទូរទស្សនិកជនឥឡូវនេះខ្ញុំនិង Master Han បានស្ថិតនៅក្នុងការិយាល័យឬថា office របស់អតិថិជនរបស់ Master Han. So after choosing the room, we need to focus on the desk to put them in the good direction for each person. ចឹងបន្ទាប់ពីជ្រើសរើសបន្ទប់រួចហើយរឿងបន្ទាប់ដែល Master Han គាត់នឹងធ្វើការរៀបចំនិងផ្លាស់ប្ដូរជូនទៅដល់ម្ចាស់គេឋាននោះគឺការរៀបចំតុការិយាល័យឲ្យបានត្រឹមត្រូវ And if I can see outside, it's also better because the key
come from outside. រឿងមួយទៀតកាន់តែសំខាន់នោះនៅពេលដែលយើងមានកាយឡ័យតុកហើយយើងអង្គុយយើងអាចមើលឃើញពីទេសភាពទាំងទីធ្លាខាងក្រៅបានវាកាន់តែល្អប្រសើរដោយសារតែវាគឺជារឿងមួយដែលសំខាន់ក្នុងការទាញយកនៅធម្មពលឈី So you have to remember when you choose the position for the person inside the house, two factors. One is location, in which area, in which room, and second is direction, where you look at. ចឹងទូរទស្សនិកជនរឿងដែលអ្នកត្រូវដឹងនឹងធ្វើការកត់ចំណាំឲ្យបានមែនទែនក្នុងការរៀបចំនិងជ្រើសរើសទីតាំងតុកាយាល័យឲ្យបានត្រឹមត្រូវស្របទៅតាមក្បួនខ្នាតគឺផ្អែកទៅលើកត្តាសំខាន់ពីរទី1កត្តាទីតាំងនិងទី2គឺកត្តាទិសការរៀបចំទីតាំងនិងទិសគឺត្រូវតែស្របទៅតាមទិសដែលមានការរៀបចំទៅតាមក្បួននិងស្របទៅតាមថ្ងៃខែឆ្នាំកំណត់អ្នកដែលអង្គុយធ្វើការនៅលើតុកាយាល័យនោះដូចគ្នាផងដែរ And you have to use a real compass, I mean a physical compass, not a smartphone, because the real compass is based on the magnetic field, whereas the smartphone is based on the satellite. So they show different direction, and for us in Feng Shui, we need to be very accurate, so we need to use the compass. ចឹងទូរទស្សនិកជនសម្រាប់ការវាស់វែងផ្អែកទៅលើការវាស់វែងទៅលើត្រីវិស័យមិនមែនមានន័យថាត្រីវិស័យនៅលើ smartphone អ្នកទាំងអស់គ្នាសុទ្ធតែអាចវាស់បានទេដោយសារតែត្រីវិស័យសម្រាប់គ្រូហុងស៊ុយគឺគេមានរូបមន្តគណិតវិទ្យាច្បាស់លាស់ក្នុងការសិក្សាដែលផ្អែកទៅលើទិសដៅនិងទីតាំងច្បាស់លាស់មែនទែនដែលត្រីវិស័យដែលមាននៅលើ smartphone របស់ទូរទស្សនិកជនគ្រាន់តែផ្អែកទៅលើ satellite ដែលមានគេដាក់នៅក្នុងប្រព័ន្ធកម្មវិធីទូរស័ព្ទតែប៉ុណ្ណោះអញ្ចឹងសម្រាប់ការរៀបចំនិងមើលទៅលើទិសនិងទីតាំងដែលមាននៅក្នុងត្រីវិស័យ Lupa របស់ Master Han គឺមានលក្ខណៈលម្អិតនិងច្បាស់លាស់ផ្អែកទៅលើគណិតវិទ្យាគណនាបានត្រឹមត្រូវនិងឆ្លើយតបជាមួយនឹងថ្ងៃខែឆ្នាំកំណត់របស់ម្ចាស់ឬក៏គេអដ្ឋានដែលគាត់ធ្វើការរក Master Han ដើម្បីធ្វើការកែប្រែនិងរៀបចំហុងស៊ុយ And of course there is only on a lupan that you can read the emptiness line like I show you for the door. So if you don't have a compass like this, a lupan, you cannot see that this door is on an emptiness line and it is very bad, very dangerous. ចឹងរឿងមួយទៀតដែលសំខាន់នៅពេលដែលយើងមានត្រីវិស័យ Lupa របស់គ្រូហុងស៊ុយនីមួយៗដែលគាត់មានធ្វើការសិក្សាស៊ីជម្រៅទៅលើបន្ទាត់នីមួយៗហ្នឹងគឺយើងអាចមើលឃើញពីកន្លែងណាដែលល្អកន្លែងណាដែលអាក្រក់ដែលផ្អែកទៅលើត្រឹមតែ1ទៅ2 degree ហើយជាក់ស្ដែងដូចតែយើងបានលើកឡើងពីដើមវីដេអូឲ្យថាតើតោងជាមួយនឹងការរៀបចំទ្វារគឺត្រឹមតែ2ទៅ3 degree តែប៉ុណ្ណោះដែលទ្វាររបស់ផ្ទះមួយនេះស្ថិតនៅចំបន្ទាត់ emptiness line ដែលហៅថាបន្ទាត់បាត់ដែលធ្វើឲ្យមានផលដែលមិនល្អចូលនៅក្នុងផ្ទះតែផ្ទុយទៅវិញដោយសារតែ Master Han គាត់ឃើញពីបញ្ហានេះអញ្ចឹងគាត់ក៏បានផ្ដល់នៅកែប្រែមួយចំនួនធ្វើឲ្យមានភាពល្អប្រសើរឡើងក្នុងការទាញយកនៅធម្មពលឈី So I hope you found this case as interesting as I found it, and I hope you enjoyed this case study today. So we see you next time for another example. បាទទូរទស្សនិកជនអញ្ចឹងគាត់ក៏សង្ឃឹមថាទូរទស្សនិកជនក៏មានការចាប់អារម្មណ៍ជាមួយនឹងករណីដែលគាត់បានជួបដែរក្នុងការរៀបចំហុងស៊ុយនៅក្នុងគេអដ្ឋាននេះដោយសារតែវាគឺជារឿងមួយដែលកម្រដែរហើយគាត់ក៏ជឿថាទូរទស្សនិកជនក៏ជក់ចិត្តជាមួយនឹងកម្មវិធីរបស់យើងក្នុងការពន្យល់រាយរាប់របស់ Master Han អញ្ចឹងយើងនឹងជួបគ្នានៅវីដេអូនឹងសប្តាហ៍ក្រោយៗទៀតដែលខ្ញុំនិង Master Han នឹងធ្វើការចូលខ្លួនមកធ្វើការបកស្រាយពន្យល់រាយរាប់អំពីការផ្លាស់ប្ដូរនិងការរៀបចំមួយចំនួននៅក្នុងហុងស៊ុយ Thank you. Bye bye. Thank you so much, Master. ឧបត្ថម្ភដោយ Wu Chi Tau អភិវឌ្ឍ ចាទស្សនិកជនជាទីគោរពនិងជាទីមេត្រីចាបន្ទាប់ពីបានទស្សនានៅវីដេអូចាដែលពាក់ព័ន្ធជាមួយនឹងការរៀបចំក្បួនហុងស៊ុយឡើងវិញរបស់អតិថិជនរបស់ Master ចាហើយនៅក្នុងវគ្គនេះយើងនឹងបន្តជជែកចាជាមួយប្រធានបទរបស់យើងគឺចាពេលវេលានៃហុងស៊ុយចាហើយនៅក្នុងវគ្គមុនចាអស់លោកអ្នកបានដឹងច្បាស់ហើយចាពាក់ព័ន្ធជាមួយនឹងការវិវត្តក៏ដូចជាការកើតឡើងនៅ20ឆ្នាំម្ដងដែលមានជាប្រវត្តិសាស្ត្រណាវាធ្វើឲ្យពិភពលោកគឺមានវិបត្តិ
ផ្សេងដូចជាពេលខ្លះអាចមានគ្រោះធម្មជាតិចាពេលខ្លះទៅក៏អាចមានជំងឺរាតត្បាតនៅលើសកលលោកជាដើមអញ្ចឹងនៅពេលដែលយើងដឹងពីវិធីសាស្ត្រក៏ដូចជាការបង្ការត្រៀមទុកជាមុននឹងជួយកាត់បន្ថយនៅហានិភ័យជាច្រើនចាហើយ Master អាចបញ្យល់ប្រាប់បានទេពាក់ព័ន្ធជាមួយនឹងនៅពេលដែលមានការផ្លាស់ប្ដូរ20ឆ្នាំម្ដងហ្នឹងសម្រាប់ដើម្បីបង្ការឬក៏កាត់បន្ថយទប់ស្កាត់ជាដើមឡាសម្រាប់ផ្ទះរបស់យើងគួរធ្វើយ៉ាងណាមិញចា Yes, of course. The first thing you have to do always is observing. You observe what happened when the big time change occurred. Like, for example, you observe what happened in your life, in your house or your business in 2004 or more recently in 2017. ចឹងទូរទស្សនិកជនតកតងជាមួយនឹងសំណួររបស់កញ្ញាធីរ៉ាឆ្លើយតបជាមួយនឹងសំណួរវិញ Master Han គាត់បានលើកឡើងថាអ្វីដែលយើងអាចធ្វើបានគឺអង្កេតយើងរៀនចាក់អង្កេតមើលថាតើវាមានអីផ្លាស់ប្ដូរខ្លះចាតកតងជាមួយនឹងអាជីវកម្មរបស់យើងសុខភាពរបស់យើងសុភមង្គលក្នុងគ្រួសារភាពរីកចម្រើនហើយជាពិសេសរៀនអង្កេតនៅពេលដែលមានការផ្លាស់ប្ដូរជារៀងរាល់សម័យកាលនីមួយៗម្ដងភាគរៀនម្ដងក្នុងមួយភាគរៀនហ្នឹងផ្លាស់ប្ដូរគេខ្លះយើងអង្កេតមើលជាក់ស្ដែងដូចក្នុងឆ្នាំ2004នៅក្នុងភាគរៀនរបស់សានយុនហ្នឹងផ្លាស់ប្ដូរអីហើយឆ្នាំថ្មីនេះនៅក្នុងឆ្នាំ2017នេះរបស់ស៊ីនគង់តាគាត់ហ្នឹងផ្លាស់ប្ដូរអីចា On the contrary, if you observe in 2017 and after that something went wrong in your life or in your business, it probably means that the door direction of your house or your company is now no more well adjusted with the time cycle. It does not match it anymore. So something wrong can happen to you. ចឹងបន្ទាប់ពីឆ្នាំ2017ទៅបើមិន Master បានលើកឡើងថាបើសិនជាក្នុងបន្ទាប់ពីឆ្នាំ2017ទៅយើងឃើញថាការរកស៊ីរបស់យើងអាជីវកម្មនៅតែល្អធម្មតាយើងអង្កេតឃើញថាវានៅមានភាពល្អប្រសើរធម្មតាទេអាហ្នឹងវាមិនមែនជារឿងបញ្ហាទេតែប្រសិនបើក្រោយឆ្នាំ2017ទៅនេះមានបញ្ហាក្នុងជីវិតការរីកចម្រើនក្នុងគ្រួសារក៏មានឧបសគ្គទៀតអញ្ចឹងយើងជឿជាក់បានហើយថានេះក៏ជាមានបញ្ហាតែតងជាមួយនឹងរឿងហុងស៊ុយហើយហ្នឹងតោះតែយើងចេះមើលអង្កេតមើលថាតើនៅក្នុងឆ្នាំ2017តើមានរឿងអីគេខ្លះបានផ្លាស់ប្ដូរទៅដល់ជីវិតគ្រួសារការរកស៊ីរបស់ទូរទស្សនិកជនបើសិនជាមានរឿងដែលផ្លាស់ប្ដូរគាត់ជាមានបញ្ហាណាមួយតាក់ទងជាមួយនឹងការរៀបចំហុងស៊ុយហើយប៉ុន្តែបើសិនជាការរៀបចំនេះវារៀបចំដំណើររកស៊ីជីវិតគ្រួសាររបស់យើងនៅតែរលូនធម្មតាមានន័យថាយើងហុងស៊ុយនៃផ្ទះរបស់យើងកន្លែងរកស៊ីរបស់យើងនៅតែល្អជាធម្មតា So in this case, if something bad happened in 2017, you probably need to change the door direction for the house or the business in order to get a better direction according to the new period. សម្រាប់ដំណោះស្រាយបើសិនជាទូរទស្សនិកជនសម័យទៅកាលពីឆ្នាំ2017ពិតជាមានបញ្ហាមែនគ្រាន់តែឆ្នាំ2017ចូលមកមិនបានប្រហែលផងស្រាប់តែមានរឿងមិនល្អចូលមកមានបញ្ហារឿងអាជីវកម្មរកស៊ីជួញដូរអញ្ចឹងទៅអញ្ចឹងអ្វីដែលយើងអាចផ្លាស់ប្ដូរបានតាក់ទងជាមួយនឹងទ្វារទិសដៅរបស់ទ្វារចាទ្វារយើងមានន័យថាយើងរកអ្នកដែលជំនាញគ្រូហុងស៊ុយជំនាញទៅមើលតើកន្លែងទ្វារកន្លែងយើងរកស៊ីឬក៏គេហដ្ឋានរបស់យើងហ្នឹងបើសិនជាពេលដែលភីរៀនមានថាសម័យការផ្លាស់ប្ដូរនេះវាផ្លាស់ប្ដូរដែរឬអត់បើសិនជាផ្លាស់ប្ដូរដែរពិតជាមានបញ្ហាយើងត្រូវផ្លាស់ប្ដូរទីដៅរបស់វាទៅកន្លែងណាមួយដែរធ្វើឲ្យយើងនឹងមានភាពរីកចម្រើនឡើងវិញអញ្ចឹងមានតែទ្វារទេអញ្ចឹងเนาะអញ្ចឹងដូច Master គាត់លើកឡើងអញ្ចឹងទ្វារគឺពិតជាមានសារៈសំខាន់មែនតើចាអញ្ចឹងបើសិនជាពេលដែលយើងរៀបចំតើទ្វារមួយឯងវាអាចមានការផ្លាស់ប្ដូរនៅហុងស៊ុយសម្រាប់ពេលវេលារបស់យើងដែរឬក៏យ៉ាងណាដែរ Master Oh yes, the door is what connects your house to all external physical influences and to all the time cycle as well. So the door is very important. បាទទូរទស្សនិកជនកញ្ញាធីរ៉ា Master Han បានលើកឡើងថាតកតមួយទ្វារពិតជាមានសារៈសំខាន់មែនសំណួរសួរថាហេតុអីបានជាមានសារៈសំខាន់ដោយសារតែទ្វារនេះវាភ្ជាប់ជាមួយនឹងរូបវ័ន្តដែលនៅខាងក្រៅទាំងអស់មានថាបរិស្ថានខាងក្រៅគឺជាប់មានទំនាក់ទំនងគ្នាជាមួយនឹងទ្វារហ្នឹងឧទាហរណ៍ថាយើង
ចង់ចូលផ្ទះក៏ត្រូវចូលតាមទ្វារយកចង់យករបស់របរអីខាងក្រៅចូលមកក៏ត្រូវចូលតាមទ្វារអញ្ចឹងទ្វារគឺជាកន្លែងមួយដែលមានសារៈសំខាន់ Even a change of a few degree has a strong impact on the feng shui of a house or a building because of all the influences, physical and time influence that relate to the door direction. អញ្ចឹង Master Han បានឡើងថាការផ្លាស់ប្ដូរទ្វារនេះក៏មានសារៈសំខាន់ក៏មានលក្ខណៈល្បិចដែរសូម្បីតែ1ទៅ2 degree មានថាមិនតិចទេទ្វារនោះខុសតាមមិនតិចទេក៏អាចផ្លាស់ប្ដូរពីហុងស៊ុយល្អទៅអាក្រក់ពីហុងស៊ុយអាក្រក់ទៅល្អបានដែរចាមានន័យថាបើសិនជាផ្លាស់ប្ដូរមានថាទ្វារធម្មតាអញ្ចឹងបើផ្លាស់ប្ដូរតែប៉ុណ្ណេះក៏ផ្លាស់ប្ដូរដែរក៏អាចចាខុសតែ1 degree ក៏ខុសដែរបាទក៏អាចកែប្រែនៅវាសនានៃការរកស៊ីជីវភាពគ្រួសារភាពរីកចម្រើនផងដែរចា For example, for the time influences, when we analyze the kind of influence that we call the flying stars, the door direction is very significant. អញ្ចឹងបើយើងនិយាយអំពីវត្តនៃពេលវេលាដំណើរនៃពេលវេលាវិញទ្វារពិតជាមានសារៈសំខាន់ដែលផ្អែកទៅលើរូបមន្តមួយដែលហៅថាតារាសាស្ត្របើតាមតារាសាស្ត្រហ្នឹងទ្វារពិតជាមានសារៈសំខាន់នៅពេលដែលយើងមើលទៅលើទិសដៅរបស់ទ្វារ The flying stars is a system, a method that analyze influences that move with time in space, coming from the 8th direction around the house, the 8th direction of the compass, and entering the house, also moving into the house and interacting with the people who live there. បាទទូរទស្សនិកជនអញ្ចឹងប្រហែលជាឆ្ងល់ហើយថាតើតារាសាស្ត្រនេះ Master Han ចង់សម្ដៅទៅលើអីតារាសាស្ត្រនៅក្នុងហុងស៊ុយនេះគឺ Master សម្ដៅទៅលើចលនាដែលមាននៅក្នុងលំហមាននៅក្នុងបរិយាកាសជុំវិញគេថារបស់យើងនៅជុំវិញទ្វារដែលយើងវាស់វែងអញ្ចឹងទៅជាក់ស្ដែងតែបើយើងនិយាយអំពីតារាសាស្ត្រ Master Han បានលើកឡើងថាសម្ដៅទៅលើទិសទាំង8ទិសទាំង8ចា៎ទូទៅយើងនៅក្នុងទិសភាគច្រើននៅក្នុងជីវភាពរស់នៅគឺសម្ដៅទៅលើ4មានលេខកាត់ជើងត្បូងអញ្ចឹងទៅតែសម្រាប់កាន់តែលម្អិតនោះតារាសាស្ត្រដែល Master Han បានលើកឡើងនៅត្រង់នេះគឺសម្ដៅទៅលើទិសទាំង8ដែលសម្ដៅទាំងរាប់ពីទ្វារទិសរបស់ទ្វារទាំងបរិយាកាសនៅក្នុងផ្ទះដែលវាស់វែងទៅលើត្រីវិស័យរបស់គាត់ចាអញ្ចឹងឃើញថាឈ្មោះដែល Master បានលើកឡើងចា Flying Star ដែលយើងហៅថាតារាសាស្ត្រនេះគឺព្រមមែនតើណាចាអញ្ចឹងតារាសាស្ត្រនេះនៅក្នុងនៃហ្នឹងគឺប្រៀបធៀបជាមួយតារានៅលើមេដូចជាផ្កាយឬក៏ពាក់ព័ន្ធជាមួយនឹងភពវិញឬក៏យ៉ាងម៉េចដែរចា Not exactly. No, the flying star is just a name, and actually it only refers to the external influence around the house, in the space, in the landscape that move with time. And actually they only refer to only one star, the sun. I told you about the sunlight already. Okay, I got it. ទូរទស្សនិកជនត្រង់ពាក្យថាតារាសាស្ត្រឬក៏ភាសាអង់គ្លេសហៅថា flying star តែប៉ុន្តែ Master បានលើកឡើងថាវាមានន័យទៅសំដៅទៅលើអវ័យបរិស្ថានខាងក្រៅដែលនៅជុំវិញផ្ទះរបស់យើងមានស្រាប់ណាស់ដែលវាផ្លាស់ប្ដូរទៅតាមពេលវេលាមានថា flying star ឬក៏តារាសាស្ត្រត្រង់នេះគឺវាសំដៅទៅលើអវ័យដែលផ្លាស់ប្ដូរទៅតាមពេលវេលាតែប៉ុន្តែ flying star ដែល Master Han បានលើកឡើងនេះគឺសំដៅទៅលើតារាតែមួយទេនោះគឺព្រះអាទិត្យដែលគាត់បានលើកឡើងតាំងពីដើមហើយគឺតើទៅមួយពេលវេលាវាសំខាន់ណាស់សំខាន់តើទៅមួយនឹងពន្លឺដែលទទួលបានពីព្រះអាទិត្យActually, the flying star system is a very interesting system. It is also very popular in Feng Shui among the practitioners and among everybody who has an interest in Feng Shui. ចឹងសម្រាប់រូបមន្ត flying star ឬក៏តារាសាស្ត្រហ្នឹងគឺជារូបមន្តមួយដែលមានប្រជាប្រិយភាពមែនទែនសម្រាប់គ្រូហុងស៊ុយនានាជុំវិញពិភពលោកដែលគាត់ភាគច្រើនគឺចូលចិត្តយករូបមន្តមួយនេះយកមកប្រើប្រាស់ដើម្បីធ្វើការរៀបចំហុងស៊ុយរបស់គេថាឬក៏កន្លែងរកស៊ីណាមួយ For the flying star, it's like I told you in the first episode, more than 70% of the Feng Shui influence, and that include the flying star, relate to outside the external environment. បាទទូរទស្សនិកជនដោយតែ Master Han បានលើកឡើង
តាំងពីសប្តាហ៍ដំបូងមកម្លេះនៃកម្មវិធីរបស់យើងគឺថាការរៀបចំហុងស៊ុយសំខាន់បំផុតរហូតដល់ 70% ឯណោះគឺជាការរៀបចំផ្នែកខាងក្រៅមកមុនហើយក្នុងចំណោម 70% ហ្នឹងក៏បូកបញ្ចូលទាំង flying star ឬហៅថាតារាសាស្ត្រនេះផងដែរ So yes, we can use the flying star to define the good layout inside for the bedroom, kitchen, office and so on. But only after we analyze outside. អញ្ចឹង Master ក៏បានលើកឡើងបញ្ជាក់សារជាថ្មីដែរថាតកតងជាមួយនឹង flying star មិនមែនមានន័យថា flying star Master លើកឡើងហ្នឹងគឺជាការរៀបចំផ្នែកខាងក្រៅទេមានន័យថាអ្វីដែលសំខាន់គឺរៀបចំផ្នែកខាងក្រៅមុនខាងក្នុងក៏រៀបចំដែររៀបចំដូចជាបន្ទប់គេងផ្ទះបាយកន្លែងទូភ្ញៀវយ៉ាងទៅប៉ុន្តែអ្វីដែលយើងផ្ដោតសំខាន់មុនគេគឺរៀបចំផ្នែកខាងក្រៅឲ្យអស់សិនយើងមើលថាតើខាងក្រៅនេះទិសទ្វារទិសអីហ្នឹងត្រូវជាមួយនឹងទិសទាំង8ដែល Master បានលើកឡើងអត់រៀបអាខាងក្រៅឲ្យអស់ហើយចាំយើងចូលរៀបចូលខាងក្នុងម្ដងបាទចាអូអញ្ចឹងឃើញថាការរៀបចំខាងក្នុងក៏វាមានសារៈសំខាន់ដែរនៅក្នុងក្បួនហុងស៊ុយរបស់យើង Master ចង់សួរ Master ថាសម្រាប់ឆ្នាំ 2024 ខាងមុខនេះចានៅពេលដែល Master លើកឡើងថាវានឹងមានការកែប្រែពាក់ព័ន្ធជាមួយនឹងភ្លើងជាដើមឡាអញ្ចឹងតើយើងគួរអ្នកខ្លះគាត់រៀបចំក្បួនហុងស៊ុយរបស់គាត់ហើយអញ្ចឹងយើងអាចរើចោលរៀបចំសារឡើងវិញសារជាថ្មីឬក៏យើងទុកនៅដដែលឬក៏យ៉ាងម៉េចដែរ Probably yes. When your layout, your feng shui is good for this period, then it will probably not be as good for the next period. So yes, you probably will have to adjust, to make some change to adjust to the new period. Yes. បាទទូរទស្សនិកជនកញ្ញាធីរ៉ាឆ្លើយតបជាមួយនឹងសំណួររបស់កញ្ញាធីរ៉ាដែលសួរថាតើបន្ទាប់ពីឆ្នាំ 2024 ដែលយើងចូលទៅដល់សម័យកាលថ្មីមួយទៀតនេះចាបើសិនជាឥឡូវហ្នឹងយើងរៀបចំហើយកំពុងតែល្អតែដល់ពេលដល់ឆ្នាំ 2024 ហ្នឹងយើងតែគួរតែផ្លាស់ប្ដូរថ្មីឬមួយក៏អត់ចឹងអញ្ចឹងសម្រាប់ Master Han គាត់បានឆ្លើយថាយើងអាចផ្លាស់ប្ដូរប្រសិនបើក្នុងករណីដែលយើងអង្កេតទេណា Master បានលើកឡើងថាតើតรงជាមួយនឹងហុងស៊ុយគឺសម្រាប់ទៅលើការអង្កេតទៅរៀនចេះអង្កេតមើលយើងមើលថាបើសិនជាឆ្នាំ 2024 នេះមានការផ្លាស់ប្ដូរជាអវិជ្ជមានមានន័យថាមានផលប៉ះពាល់ទៅដល់កន្លែងយើងរកស៊ីកន្លែងយើងរស់នៅហ្នឹងប្រកាសណាស់យើងប្រកាសជាត្រូវមានការផ្លាស់ប្ដូរចំពោះទ្វារឬក៏អគារដ្ឋានរបស់យើងដោយផ្អែកទៅលើការរៀបចំក្បួនហុងស៊ុយដែរ People who don't know about feng shui, which is most people in the planet, unfortunately, when the period change occur, they usually face some problem, small or big problems, but everywhere in the planet, in the house, in the business. That is why when the period change occur, you often see some global economic crisis. Master គាត់លើកឡើងថាជាទូទៅមនុស្សភាគច្រើនគាត់ជឿជាក់ថាបែរជាមិនសូវជាយល់ដឹងច្រើនជ្រៅជ្រះតាក់ទងជាមួយនឹងរឿងហុងស៊ុយទេអញ្ចឹងគាត់ជានៅពេលដែលមានការផ្លាស់ប្ដូរសម័យកាលពីសម័យកាល period មួយទៅ period មួយនោះគាត់ជាមានផលប៉ះពាល់តែអ្វីដែលសំខាន់គាត់ថាផលប៉ះពាល់ខ្លះទៅជួបធំអ្នកខ្លះជួបបញ្ហាតូចៗយ៉ាងទៅតែដូចជាក់ស្ដែងយើងឃើញថាអ្នកខ្លះទៅនៅក្នុងឆ្នាំខ្លះក៏មានផលប៉ះពាល់ដូចធំដែរបង្កើតឲ្យមាននៅវិបត្តិហិរញ្ញវត្ថុអីជាដើមហ្នឹងទៅចា So as we know feng shui, we can be among the people that can have a good life anytime because we know how to adjust to the time cycle and to their change. ចឹងផ្ទុយទៅវិញសម្រាប់អ្នកដែលដឹងយល់ដឹងតាក់ទងជាមួយនឹងរឿងហុងស៊ុយដូចជា Master Han ចឹងឬក៏គ្រូហុងស៊ុយផ្សេងទៀតដែលគាត់មានចំណេះដឹងពិតប្រាកដជ្រៅជ្រះតាក់ទងជាមួយនឹង time cycle អញ្ចឹងគាត់អាចត្រៀមខ្លួនទុកជាមុនគាត់ដឹងមុនថាតើមានរឿងអីកើតឡើងអាចនឹងមានរឿងអីកើតឡើងហើយគាត់ធ្វើយ៉ាងម៉េចដើម្បីសម្របទៅជាមួយរឿងហ្នឹងនេះគឺជារឿងដែលពួកគាត់អាចធ្វើបានដោយសារតែគាត់អាចដឹងមុនមួយចំនួនដែរ There is always a good potential somewhere and it is there for you to take it and to use it when you know where it is and when it is ចឹងសម្រាប់រឿងល្អវិញនៅពេលដែលផ្លាស់ប្ដូរ period នីមួយៗយើងធ្វើយ៉ាងម៉េចចឹងនៅពេលយើងដឹងថាអូនៅពេលដែលផ្លាស់ប្ដូរ period នីមួយៗមានរឿងល្អចេះរឿងដែលយើងអាចធ្វើបានយើងត្រូវដឹងថាតើរឿងល្អហ្នឹងរឿងអី
ចា រឿងល្អទៅសំដៅទៅរឿងនៅពេលណាតែយើងនេះយើងអ្នកដឹងនេះតែយើងអាចធ្វើគេខ្លះដើម្បីទាញយករឿងល្អៗនឹងបាន អូចាអញ្ចឹងទស្សនិកជនក៏ដូចជានាងខ្ញុំដូចគ្នាសម្រាប់ឆ្នាំនេះគឺឆ្នាំឆ្លូវតែម្ដង Master ហើយចង់ដឹងថាតើយើងធ្វើរបៀបណាដើម្បីទប់ស្កាត់នៅអតិពលមិនល្អចាសម្រាប់នៅក្នុងឆ្នាំនេះណាចាហើយមានរបៀបបែបណាដើម្បីធ្វើឲ្យមានអតិពលល្អចូលមកក្នុងឆាកជីវិតក៏ដូចជាកន្លែងធ្វើការក្រុមការងារជាដើមចា First, my first advice. ចា Never try to protect yourself from any bad influence because it means that you want to resist what is happening and it is never good to resist. ចឹងកញ្ញាទេរ៉ាទូរទស្សនិកជនរឿងដំបូងគេដែល Master ចង់ផ្ដាច់ផ្ដាំនឹងប្រាប់នោះគឺថាកុំព្យាយាមប្រឆាំងខ្លាំងពេកទៅនឹងឥទ្ធិពលដែលអាក្រក់ដែលគង់តែនឹងកើតមានន័យថាឧទាហរណ៍យើងដឹងថារឿងហ្នឹងវាគង់តែនឹងកើតហើយតែយើងកុំព្យាយាមយកខ្លួនទៅពាំងឬក៏ប្រឹងប្រឆាំងជាមួយនឹងរឿងហ្នឹងខ្លាំងពេកដោយសារតែរឿងនេះគឺជារឿងគង់តែនឹងកើត គង់តែនឹងកើតហើយចាចា Also, be aware that when you are afraid of something, you are attracting this thing into your life. When you are afraid of losing money, you have chance to lose money. And when you are afraid of falling sick, you have chance for falling sick as well. ចឹងទូរទស្សនិកជនជារឿងល្អមួយដែរដោយតែ Master Han គាត់បានលើកឡើងថាបើសិនជាយើងខ្លាចនឹងរឿងអីមួយហើយរឿងហ្នឹងឲ្យកាត់មកឡើងមកលើយើងន័យថាគាត់បានលើកឡើងថាកុំខ្លាចពេកកុំជួយខ្លាចពេកណាបើសិនជាយើងខ្លាចឈឺពេកយើងប្រកាសជាឈឺដោយសារតែយើងអង្គុយបារម្ភថាខ្លាចឈឺពេកចឹងបើយើងខ្លាចថាខ្លាចបាត់បង់លុយខ្លាចខាតនេះខាតនោះយើងប្រកាសជាខាតព្រោះយើងគិតតែលើរឿងខាតបាទនេះជាការលើកឡើងរបស់គាត់ When you have a good feng shui at home, in the place where you stay, where you live, where you work, then the bad things cannot enter. The good here, the bad out. So you don't need to protect because the bad thing cannot enter when you have a good feng shui. They stay outside. So don't go to them and invite them to come to your house. Just don't care. Just leave them alone. បាទទូរទស្សនិកជនអញ្ចឹងនៅពេលដែលយើងមានហុងស៊ុយល្អនៅពេលដែលយើងរៀបចំហុងស៊ុយល្អសម្រាប់ផ្ទះគេអាឋានរបស់យើងហើយអញ្ចឹងនៅពេលដែលយើងផ្ទះយើងមានហុងស៊ុយល្អអារឿងដែលល្អយើងនៅក្នុងផ្ទះរបស់យើងតែរឿងដែលអត់ល្អអាក្រក់គឺនៅខាងក្រៅផ្ទះរបស់យើងអញ្ចឹងមានន័យថាលើកលែងតែយើងនឹងអនុញ្ញាតឬក៏អនុញ្ញាតឲ្យអាធាតុដែលអត់ល្អហ្នឹងចូលមកក្នុងផ្ទះរបស់យើងតាមរយៈការផ្លាស់ប្ដូរណាមួយទៅវាអាចចូលបានតែបើសិនជាយើងមានហុងស៊ុយល្អហើយវាមិនអាចចូលនៅក្នុងផ្ទះរបស់យើងបានទេ On the contrary, when your house feng shui is not good, then it's attracting the bad things are just welcome inside this house. And they just enter all the time to your house because it has a bad feng shui. So you cannot protect yourself with some object or something like that. The bad things are always here. The only way to get rid of the bad things is to change your house feng shui to make it good, and then it pushes away naturally the bad thing out of your house. បាទអញ្ចឹងផ្ទុយទៅវិញបើសិនជាគេអាឋានរបស់យើងហ្នឹងគឺមិនមានហុងស៊ុយដែលល្អទេចង់ឬមិនចង់ក៏វាទាញតាក់ទាញនៅរឿងដែលមិនល្អចូលមកក្នុងផ្ទះរបស់យើងដែរអញ្ចឹងនៅពេលដែលយើងផ្ទះរបស់យើងមិនមានហុងស៊ុយល្អទេវាទាញអាថាមពលដែលយើងអត់ល្អហ្នឹងចូលក្នុងផ្ទះរបស់យើងទោះបីយើងមិនចង់ក៏ដោយទោះបីជាយើងមានការពារតូចយើងមានរបស់ការពារតូចក៏មិនអាចការពារបានដែរអ្វីដែលយើងអាចធ្វើបានត្រង់កន្លែងនេះគឺធ្វើការផ្លាស់ប្ដូររៀបចំហុងស៊ុយឲ្យល្អទៅអញ្ចឹងនៅពេលដែលយើងរៀបចំបានល្អហើយរឿងដែលមិនល្អនេះជាទូទៅជាធម្មជាតិតែម្ដងគឺវាត្រូវតែចេញឆ្ងាយពីតែ So what to remember about the time influences? Big is more powerful. So focus first on the big things like the period of 20 years. ចឹងទូរទស្សនិកជនអ្វីដែលត្រូវចងចាំមុនគេនេះតកតងជាមួយនឹងឥទ្ធិពលនៃពេលវេលាទី1អ្វីដែលធំ
គឺកាន់តែមានឥទ្ធិពលអ្វីដែលទូរទស្សនិកជនត្រូវគិតដំបូងគេនោះតែតង់ជាមួយនឹងពេលវេលាដែល period ដែលសំដៅទៅលើសម័យកាលដែលផ្លាស់ប្ដូរជារៀងរាល់20ឆ្នាំម្ដង A period of 20 years is obviously much longer than only 1 year. And the human life is also much longer than only 1 year. ចឹងទូរទស្សនិកជនរយៈពេល20ឆ្នាំវាមានតម្លៃនិងមានរយៈពេលវែងជាង1ឆ្នាំដោយតែយើងដឹងហើយសម្រាប់បើយើងធៀបទៅនឹងជីវិតមនុស្សវិញរយៈពេល20ឆ្នាំប្រកាសជានឹងមានតម្លៃច្រើននិងខ្ពស់ជាងរយៈពេល1ឆ្នាំដែរ You know, personally, I don't care for my house about the yearly influence. I don't even know where they are because my feng shui is strong and I can enjoy it all the time. ចឹងសម្រាប់ Master Han ផ្ទាល់ផ្ទះរបស់គាត់គឺគាត់អត់ខ្វល់ទេតាក់ទងជាមួយនឹងការផ្លាស់ប្ដូរប្រចាំឆ្នាំសំណួរសួរតើហេតុអ្វីគឺដោយសារតែគាត់នេះបានរៀបចំការរៀបចំនៅពេលដែលគាត់ចូលទៅនៅគឺរៀបចំបានទទួលបានហុងស៊ុយដែលល្អហើយអញ្ចឹងសម្រាប់ការផ្លាស់ប្ដូរជាប្រចាំឆ្នាំក្នុងមួយឆ្នាំម្ដងគាត់អត់ខ្វល់ទេអ្វីដែលគាត់ខ្វល់គឺការផ្លាស់ប្ដូររយៈពេល20ឆ្នាំម្ដងដែលជាការផ្លាស់ប្ដូរធំ I enjoy my feng shui until the next big change. But then I know what to do, so I will know how to enjoy more for another long period of time. អញ្ចឹងអ្វីដែលគាត់ខ្វល់នៅពេលដែលចិត្តទៅដល់មានការផ្លាស់ប្ដូរនៅ period បន្ទាប់ទៀតនៅសម័យកាលបន្ទាប់ទៀតនោះអញ្ចឹងនៅពេលដែលគាត់ជាអ្នករៀបចំគាត់មើលដឹងថាអូទីទៀតនឹងមានការផ្លាស់ប្ដូរហើយគាត់អាចត្រៀមជាមុនគាត់នឹងធ្វើការផ្លាស់ប្ដូរសម្រាប់ឆ្នាំបន្ទាប់អញ្ចឹងគាត់នៅតែអាចទទួលបាននៅភាពជោគជ័យភាពរីកចម្រើនសម្រាប់គាត់តទៅមុខទៀតដដែល So I hope you also enjoyed this discussion and I hope to see you next week. Thank you. ចាឃើញថានេះជាការចាក់សង្ខេបឡើងវិញនៅប្រធានបទរបស់យើងចាហើយ Master នឹងសង្ឃឹមថាអស់លោកអ្នកនឹងទទួលបានចំណេះដឹងថ្មីៗបន្ថែមអំពីកម្មវិធីរបស់យើងឃើញថាកម្មវិធីរបស់យើងក៏សូមអរគុណចាដល់ Master ចាហើយក៏អរគុណដល់លោកពិសិដ្ឋដែលបានសម្រាប់ទទួលចាដល់ច្បាស់លាស់ដល់ទស្សនិកជនចាកម្មវិធីរបស់យើងគឺមានការផ្សាយចារៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង 9 នាទីយប់ផងដែរចាហើយនៅលើកញ្ចក់ទូរទស្សន៍ Town Full HD TV ចាហើយគណៈពេលនេះយើងខ្ញុំទាំងអស់គ្នាក៏សូមអរគុណសូមគោរពលា